ไปไปไปโอ้ชิเนี่ยนี่ชิเนี่ยชิเนี่ยอื้องอบยังบัดพี่งอบแต่พี่งอบแต่พี่งอบแต่ไหนพี่งอบแต่อย่าบุ๊ยบุ๊ยบุ๊ยดิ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 ย่อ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 จังยังจังนะบุ๊ยงอบมาในลมันใบงอบอุ้ยอื้อฮัลโหลจิมบริปสู้กูจะสู้ដែលអ្នកខ្ញុំតឡប់ជាមួយខ្ញុំ Fancy Gaming នៅអេពីសូតអាទី6របស់យើងម្ដងទៀតហើយបាទតោះអញ្ចឹងអ្នកខ្ញុំថ្ងៃនេះយើងតអេពីសូតអាកថ្មីម៉ត់របស់យើងអ្នកខ្ញុំអីអាកថ្មីម៉ត់អាកម៉ត់ថ្មីបាទតោះអញ្ចឹងថ្ងៃហ្នឹងយើងចាប់សត្វទៀតហើយអញ្ចឹងអ្នកខ្ញុំខ្ញុំបានទៅចាប់សត្វចាប់អីខ្ញុំមកវិញអស់ហើយហើយនេះដោយសារតែអេពីសូតមុនយើងមិនធំបានតេះដើម្បីតេះអីវាទេនិយាយទៅគាត់បានវាភ្លាមងាប់ភ្លាមអ្នកខ្ញុំអញ្ចឹងខ្ញុំក៏បានរកវាមកវិញទៅតែអានេះខ្ញុំទាញវាមកវិញណាអ្នកខ្ញុំវាដូចជាអត់បានអារបស់ដើមយើងមកវិញទេតោះឥឡូវយើងបើកាម៉ាតិចអ្នកខ្ញុំចុំកាម៉ា3អូខេកាម៉ា3មករៀងភ្លឺតិចហើយប្លែប្លុកនេះខ្ញុំបានដូចជាដាំបានអានេះខ្លះទៀតណាខ្ញុំថែមខ្ញុំដាំថែមណាគ្នាដោយសារតែវាខ្វះពេកវាខ្វះអាហ្វ្រូតនេះខ្លាំងពេកនេះឃើញអត់ទៅបានទៅ600ទេអញ្ចឹងយើងខ្វះចានខ្លាំងមែនតើណាអញ្ចឹងខ្ញុំដាំថែមដាំអីបានដាំខ្លះឲ្យអ្នកគ្នាហើយមួយទៀតផ្ទះយើងគឺ save ໄວផ្ទះយើង save ໄວអ្នកគ្នាមិនមែន save ភាសាអីនេះនេះភាសានេះអាតិចហ្នឹងអាពេលនេះយើងអើយយើងវាយអាមេនោះវាអានឡុកអានឹងមកអ្នកគ្នាអញ្ចឹងខ្ញុំក្រាស់ដាក់អានឹងមកដាក់អានឹងមកអ្នកគ្នាខ្ញុំនិយាយមែនអាមេមកផ្ទះនេះអាមេមកផ្ទះនេះខ្ញុំឈរអញ្ចឹងមេនឹងនៅមុខខ្ញុំអញ្ចឹងវាវាយអត់ត្រូវទេអ្នកគ្នាវាអត់ត្រូវទេវាយមិនក៏ត្រូវដែរអាសៀលនឹងគឺអត្ថប្រយោជន៍វាអញ្ចឹងគ្នាយើងដែរគាត់មានអ៊ីលីមិនអីមកគួសំដាក់ទៅអ្នកគ្នាក្រៃអ៊ីលីមិនដូចតែ20ទេអស់អញ្ចឹងឯហ្នឹងយើងបើកមកយើងចូលមើល DNA តិចមកអូខេបាទឈប់មើល DNA ត្រូវអ្នកគ្នាមើលសភៅបន្តត្រូវដោយសារតែសភៅយើងមានធាអ្នកគ្នាដៃណូធានេះដៃណូធាវាមានអា Phoenix Infernal ជាមួយ Twin Line អញ្ចឹង Twin Line អ្នកគ្នាយើងអាចវាយយើងអាចរៀបថាអាចទៅវាយមេ Twin Line នឹងដើម្បី unlock keyboard យូថែមសាត់ខ្លាំងយកមកអ្នកគ្នាឥឡូវជប់ខ្ញុំមើលមេក្នុងនេះសិនវាត្រូវការឯកាមេនឹងនេះមេ Twin Line អ្នកគ្នាឃើញយើង unlock បានអត់តែមេនេះយើងអត់បានវាយណាអញ្ចឹងយើងត្រូវការវាយមេនឹងសិនអ្នកគ្នាយើងត្រូវការវាយមេនឹងសិនណាដាក់មើលយើងវាយមើលខ្វាយគេនឹងខ្វាយ Infernal Heart ចំអូខ្វះ Infernal Heart 40ជុំខ្វះ Infernal Heart 40 Infernal Dino DNA 6 Boyson 200អា Boyson យើងនឹងយើងមានមកកណោតានេះយើងមានប៉ានេះដែរតាអូអញ្ចឹងជប់យើងខ្វះ200អ្នកគ្នាខ្វះ200ខ្ញុំកាសតែមួយបានទៅអត់ខ្វះច្រើនមែនទេយើងដាក់ Dino DNA ចូលនេះសិនមកជប់អានេះហីអូខេអានឹងតាអញ្ចឹងអានេះគួរតែគ្រប់ហីត្រូវអត់អ្នកគ្នាក្រាស់ប៉ានេះគ្រប់ហីត្រូវអត់វាមិនទេត្រូវការតែ2000ទេអានឹង2000ហី Yes 200អូខ្ញុំភ្លេចតែនៅក្នុងខ្លួនខ្ញុំវាមានហ៎អ่ะអានេះបោះហិសិនឯងត្រូវអត់អ្នកបោះហិសិននេះមិនបោះហិសិននេះតើក្រាស់អានឹងត្រូវអីអឺក្រាស់អានឹងខុសហើយក្រាស់អានឹងខុសច្រឡំច្រឡំឯងក្រាស់នេះ5ក្រាស់នេះ5អានេះយើងក្រាស់5មិនត្រូវអ្នកនេះយើងខ្វាយគេខ្វាយ Infernal Mid Dino DNA អឺ Infernal Mid Infernal Mid នេះយកមានឯងខ្វាយ Infernal Mid អ្នកនេះអូខ្វាយ Infernal Mid តើអីអ្នកនេះអឺមួយទៀតខ្ញុំភ្លេចប្រាប់អាស៊ីតក្នុងនេះខ្ញុំក្រាស់ឲ្យទាំងអស់នេះឃើញអត់អ្នកនេះនិយាយទៅខ្ញុំក្រាស់ខ្ញុំរៀបចំទុកមួយទាំងអស់មកអ្នកគ្នាអាចមើលបាននេះគឺខ្ញុំក្រាស់ឡើងអស់លីងមកហើយអាស៊ីតនេះវាអត់មានអានេះទេហើយអានេះខ្ញុំក្រាស់ទុកបាន2ដែរវាអត់មានអាស៊ីតសម្រាប់ដាំនេះអ្នកគ្នាដាំគេអ៊ីលីមិនវាអត់មាននេះវាអត់មានពួកអានេះហ៎នេះអត់មានអានេះយើងក្រាស់បានតានេះយើងក្រាស់បានតាអូតិចផ្លត់នេះយើងក្រាស់បានហើយអ្នកគ្នាបន្តមកទៀតយើងវាយមេអាយ៉ាដោយសារតែចែកអ្នកគ្នាយើងត្រូវការតែអ៊ីលីមិនទេយើងត្រូវការតែអ៊ីលីមិនទេអ៊ីនតកាតអ៊ីលីមិនឯវាយមេនឹងអ្នកគ្នាតោះអញ្ចឹងខ្ញុំទៅរកមើល DNA ជាមួយនឹងនេះសិនអ្នកគ្នារកមើល DNA ជាមួយនឹងហាតវាហ្នឹងហើយហាតវាជាមួយនឹងសាច់វា HP ដាក់ HP មកក្រៃ HP ដាក់ឲ្យអាស្ដាប់នេះយើងខ្ញុំខ្លាចតែចេញទៅងាប់ទៀតទេអ្នកគ្នានិយាយមែនណាមកនេះវាធានាលេងចំជាតែបើយើងអត់ចេញទៅយើងបាននេះមកពីណាយើងបានសាច់ពីមកណាអ្នកគ្នាតែយើងអត់ចេញទៅអត់អីEvil យើងដាក់ Evil សិនមកតាមមកដាក់ឲ្យសិនមកខ្ញុំប្រហែលជាត្រូវដាក់ដៃនឹងចូលក្នុងសាត់ខ្ញុំមួយហើយតែ speed view នេះគ្នាដាក់ហ្នឹងយើងដាក់អញ្ចឹងនេះគ្នាទុកអញ្ចឹងទៅមិនមកយើងឃើញមេយើងញាត់អានេះចូលភ្លុកឃើញណាដាក់មកអូតម្រាំបានចាញ់វាទនីចំយះដាក់នេះមកអានេះដាក់ speed សិននេះគ្នាដាក់ speed សិនទៅនេះសំខាន់អានេះហៅទៅអត់កៅទៀតនេះគ្នាវាហៅទៅអត់កៅទៀតថាសាមមកអ៊ីវីសូតមកតោះមកតែតែមកវាទេអ៊ីវីសូតមុនមានណាគាត់ចាញ់ថែមវាបានចាញ់ទៅងាប់យកបាទដាក់មកជប់ខ្ញុំបាក់អូននេះ Phoenix ខ្ញុំជី Phoenix នេះវិញអ្នកគ្នាខ្ញុំជី Phoenix វិញតា Phoenix នេះវាហោះបានដូចគ្នាតាវាហោះបានដូចគ្នាទេវាហោះបានដូចគ្នាអីដូចគ្នានិយាយទៅហោះបានអស់អាប់ stamina តិចមកបន្តមកទៀតខ្ញុំអាប់ damage តិចមកអូផ្លេចដាក់នេះអានេះស្រួលមើលអានេះស្រួលមើលអ្នកគ្នា
អាប់ដាមេជវាមកនេះអឺ7 level ជប់អាប់នេះ50 level សិនមកនេះចម្លែកណាមកនេះចម្លែកអ្នកគ្នាមកនេះចម្លែកខ្ញុំទៅលើកទី1ដែលខ្ញុំលេងតែខ្ញុំលេងមកដូចឃើញរបៀបអញ្ចឹងអ្នកគ្នាតោះតោះតោះអូចាញ់មើលព្រៃប្រឹក្សាបាទខ្ញុំផ្លាច់តែដោដោនោះមកទេទៅជុំយ៉ាក់មួយអង្កត់នេះអឺមួយអង្កត់ណាដាក់នេះអូខេចាំងពេកអ្នកគ្នាមែនអង្កត់ទេវាចាំងពេកវាលក្ខណៈថាចាំងពេកតែដូចអីណោះអូនេះ foundation ពីណាគេដាក់នៅនេះនេះអ្នកគ្នានេះព្រោះហ្នឹងតែព្រោះនេះយើងនេះអត់ការទេឥឡូវខ្ញុំវាយវាមើលខ្ញុំវាយវាមើលអូកាំងមុខនេះអានេះ farm mission អ្នកគ្នា farm boy សិនអាហ្នឹងអាហ្នឹងគេដាក់តែ farm boy សិនអាហ្នឹងទុំឈឺមែន 400k Phoenix អា Phoenix Inferno យើងនេះសាហាវមែនមកដៃ 400k ហ៎អូឡូយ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 អត់អីអ្នកគ្នាខ្ញុំរត់តែចឹងខ្ញុំរត់តែចឹងហ៎រត់តែអាសត្វឈឺឈឺចឹងហ៎មុខនេះបោះហិតិនខ្វះអីអានេះទៅវាយមេអ្នកគ្នាហ្នឹងតតតអូដឹងអែមហើយដឹងអែមខ្ញុំទៅរក Inferno Mid អ្នកគ្នា Inferno Mid Inferno Mid អានេះឈប់ឈប់បានអត់អានេះឈប់ឈប់អត់បានហ្នឹង Inferno Mid Inferno នេះ Mid ហ្នឹងនៅម្ដុំនេះមានមានច្រើនតែក្នុងព្រៃអ្នកគ្នាថ្ងៃហ្នឹងរៀងអាប់ទៅយាយខ្ញុំអត់ស្កប់វីដេអូទេថ្ងៃហ្នឹងអ្នកគ្នាពេលខ្លះវារៀងអែមដែរពេលខ្លះវារៀងអែមដែរដើរសុកសុកបានមេអញ្ចឹងណាដើរសុកសុកបានរបស់របរមេអញ្ចឹងណាតោះតោះខ្ញុំផ្លិចអ្នកគ្នាខ្ញុំផ្លិចប្រាប់និយាយទៅពេលខ្លះអ្នកគ្នាលឺសលេងរៀងអញ្ញាអញ្ញៃនឹងដោយសារតែខ្ញុំថតពីរៀងភ្លឺអ្នកគ្នាពេលរៀងភ្លឺគឺវាអញ្ញាអញ្ញៃហើយបើថតស្មាហ្នឹងម៉ោង2ជាងនេះស្មាហ្នឹងម៉ោង2ជាងហ៎ម៉ោង2ជាងហ្នឹងយើងថតស្មាហ្នឹងទៅវាស្ងាត់អ្នកគ្នាតែអ្នកគ្នាដឹងហើយខ្ញុំច្នៃពេលថតយ៉ាងតិចក៏2ម៉ោងដែរដើម្បីបានមកវីដេអូហើយអា2ម៉ោងនេះយើងនៅកាត់ទីអ្នកគ្នាកាត់អស់នៅសល់1ម៉ោងឬក៏40 50នាទីនឹងអស់ហើយចឹងបានថាខ្ញុំពិបាកណាអ្នកគ្នាហើយគ្នាយើងដែលគាត់មកថ្មីមិនភ្លេចជួយ Subscribe ខ្ញុំម្នាក់មុនផងហើយឥឡូវខ្ញុំដាក់ឲ្យនេះហើយអ្នកគ្នាឥឡូវខ្ញុំដាក់ឲ្យដាក់អានេះខ្ញុំអាធនាគារខ្ញុំកងធនាគារខ្ញុំនៅក្នុង description វីដេអូហើយអ្នកគ្នាណាដែលគាត់ចង់ support server ឬក៏ចង់ support ដល់ខ្ញុំអីគាត់អាចដាក់ចូលមកអ្នកគ្នាហើយសរសេរ description ថាដាក់ធ្វើអីចឹងណាឧទាហរណ៍ថាអ្នកគ្នាចង់សរសេរដាក់ថាបងអានឹងសម្រាប់ដាក់ក្នុង server លេងតដាក់ mod ថ្មីតអញ្ចឹងអ្នកគ្នាខមមិនអ្នកគ្នារបៀបទៅ share description មកអានឹងខ្ញុំដឹងថាអ្នកគ្នាបាញ់ចូលក្នុងកងខ្ញុំនឹងអ្នកគ្នាសម្រាប់ចង់ធ្វើអីបើថាចង់ឲ្យខ្ញុំអូខេបង support ខ្ញុំ support បងឯងកាហ្វេមកកែវិញអញ្ចឹងទៅអ្នកគ្នាទៅ share អញ្ចឹងមកអានឹងខ្ញុំដឹងអញ្ចឹងអ្នកគ្នាខ្ញុំដឹងអញ្ចឹងដល់ពេលបើសិនជាខ្ញុំអត់ធ្វើអញ្ចឹងទេគ្នាយើងបាញ់មកខ្ញុំឃើញចេះអត់ដឹងថាលុយចូលមកដើម្បីអីអ្នកគ្នារបៀបអញ្ចឹងតតតតអញ្ចឹងគ្នាយើងដែលគាត់មានលទ្ធភាពជួយ support server ឬក៏ support ដល់ខ្ញុំអីអាចបាញ់តាមនឹងបានបាទព្រោះខ្ញុំអ្នកគ្នាដឹងស្រាប់ហើយខ្ញុំនិយាយមែនខ្ញុំអត់ចង់ខុសអា statistic នៅក្នុង social media ទេខ្ញុំផុសពាក្យច័ន្ទខ្ញុំផុសក្នុងក្រុមអ្នកគ្នាអា statistic statistic នេះខ្ញុំហ្នឹង statistic YouTube ខ្ញុំធ្វើ6ខែហ្នឹងគឺមានបានអីទេអ្នកគ្នាអត់ទាំងក្រុមដាក់ server ផងខ្ញុំនិយាយមែនអត់ក្រុមដាក់ server ទេអាហ្នឹងខ្ញុំធ្វើដោយសារខ្ញុំស្រឡាញ់វាដែរអ្នកគ្នាយ៉ាតោះតោះតោះយើងវាយវាយកសាច់អ្នកគ្នាវាយវាសាច់អីពីស្រែកអីស្រែកចុំច្រឡំខាំវិញងាប់បាត់វិញច្រឡំខាំវិញងាប់ច្រឡំខាំអាខ្មោចយូរនោះបាទអ្នកគ្នាខ្ញុំចេះជីទៅដល់ដល់ណាដល់ណីហើយនេះអូអានេះ evil អានឹងកុំទៅចិត្តវាអានឹងកុំទៅចិត្តវាចុំយ៉ាក់មួយអាងឹតស្លុបអ្នកគ្នាអីមួយអាងឹតស្លុបខ្ញុំខ្លាចតែប៉ះអាស្អីគេអានេះហ៎អាបោះឆ្អឹងវាអ្នកគ្នាខ្ញុំខ្លាចតែប៉ះអាហ្នឹងឯងតែប៉ះអាហ្នឹងយើងងាប់យកហ្មងអ្នកគ្នាអត់មានរឿងរស់ទេអត់មានរឿងរស់ទេកាប់យូសាច់កាប់យូសាច់មួយនេះអូបាក់ឡាំកាណូឃើញអត់ក្បានច្រើនណាគំថាយកថៅនឹងកាប់បានចាស់អ្នកនេះអានេះស្រោត្រូវីងអ្នកនេះស្រោវីងត្រូវីងបាយយកអីសិនពួកអាស្រោវីងនេះមានអារម្មណ៍ថាពេលនៅចិត្តវាដូចលូតអីអ្នកនេះចុំគេអង្គមែននេះហេតាមមែនមួយអូខេបានបុយសិនតែបានបុយសិនតែវាយវាមកវាយវាមកដាក់នេះមកអាប់ level នេះមួយទៀតខ្ញុំគិតថាមួយនឹងទៀតក្រន់ទេត្រត់ព្រោះថាដៃណូ DNA អ្នកនេះអូយគាំងមកនឹងអាពេលអាមកខ្ញុំវាយនេះរហូតអូញច្រឡំវាយវារហូតអ្នកគ្នាច្រឡំវាយវារហូតជុំនោះបានដាក់បានអីពេញហ្នឹងអូវាយពួកអានេះអ៊ុមេអ៊ុមេវាយគ្នាអ៊ុមេវាយគ្នាអ្នកគ្នាមេវាយគ្នាមេវាយគ្នាមេវាយគ្នាវាយហើយវាយវាយទៀតវាយទៀតវាងប់វិញនេះមិនវាយវាយហើយវាយទៀតវាយគ្នាងប់ហើយជុំខ្ញុំលូតអីឡើងពេញហ្នឹងមិញនេះលូតដាក់អីគេមិនពេញហ្នឹងនេះដាក់គេសិនដាក់អីនេះចុងយ៉ាយ៉ាបាន evil DNA evil អីវិញហ្នឹងនេះអូអេមដាក់អូមកទៀត evil មកទៀតណោះចុំអូឆេះផ្លិចមើលឈាមអស់ឈាមខ្ញុំអ្នកនេះអស់ឈាមខ្ញុំអស់ឈាមខ្ញុំហើយមេឃរៀងងឹតទៀតអ្នកនេះជាស្រ័យហ្នឹងម៉ែអូមេអូអានេះមេ vampire ចុំយ៉ាស្គីលគេយ៉ាចិត្តបានតិចទៀតយើងបានអ្នកនេះកុំភ័យតិចទៀតយើងបានតិចទៀតយើងបានព
ពួកអាមេយ៉ាងយ៉ាងទីទៀតជាងបានហើយយើងដល់នេះដល់ដល់អីគេតតពួកអត់ទេ Griffin អ្នកគ្នាហើយគ្នាយើងដែលគាត់ឲ្យខ្ញុំថែម Griffin គឺថែមអត់កើតទេ Griffin អត់មានសັດខ្លាំងទេអ្នកគ្នាថែមអាជីល្អមើលទេយើងជី Peter ទៅល្អជាងអា Griffin ហ្នឹងវាថែមអាល្អមើលទេអូយឆ្លងមេរោគទៀតចំអានេះមេមែនអុយអុយអុយអត់ដឹងអីទេអត់ដឹងអីទេអត់ដឹងអីទេអូបាននេះមេមែននេះតែងាប់វិញអ្នកនេះងាប់មែនវាងាប់តែវាងាប់តែវាងាប់តែអ្នកនេះវាងាប់តែយ៉ាមែនថាមែនមែនថាមែនមែនមែនថាមែនមែនងាប់ហើយមានអីទៀតអស់ហើយអស់លីងហើយអស់លីងហើយងាប់ទៀតហើយសាមចុំយ៉ាអើយអត់យល់ទេហើយជីវិតហេតុអ្វីទៅហេតុអ្វីក៏ធ្វើយ៉ាងដូច្នោះហេតុអីក៏ជីវិតខ្ញុំវេទនាដល់ថានេះចោះអរិយទេយើងទុករបស់របរក្នុងនេះសិនអ្នកនេះទុកមកហើយរបស់របរពួកនេះខ្ញុំគួរទុកខ្ញុំគួរទុកក្នុងនេះហើយតោះមកទៀតយើងដាក់សាច់វាទៅអ្នកនេះអានេះក៏ទុកដែរនេះអានេះក៏ទុកដែរមានត្រូវការឯនេះអានេះឯនេះ token ដូចជាអស់ហើយអាមွားអាមွားអានេះអាមွားនឹងអាមွားអីគេហងទុកក្នុងខ្លួនហ្នឹងសិនទៅអ្នកនេះយើងអត់ដឹងធ្វើអីទេហើយហើយនេះយើងទុកនឹងណាទៅនេះឯនេះអូខេអញ្ចឹងអ្នកគ្នាយើងក្រាស់នេះបានហើយនេះអូយើងក្រាស់នឹងបានហើយក្រាស់នឹងបានហើយខ្ញុំគិតថាយើងអាចវាយមេបានហ្នឹងឯងអ្នកគ្នាវាត្រូវការថាអានេះ infernal អូយើងមាន infernal បោះអ៊ីសិននេះមកវិញណាគឺអ្នកគ្នាអានេះនឹងជប់ក្រាន់ទៅបើក្រាន់ទៅវាយមេមកបាច់ខ្វល់មិនខ្វះ dino infernal hat infernal អូ infernal hat infernal hat infernal boss eason 40 infernal dino dna 8ចំ infernal boyson ជុំមើលចំអាណា infernal boyson អាណាអានេះហីក្រែអានឹងឯងត្រត់នេះយកមកមកវិញណាច្រឡំឯងប្រូច្រឡំឯងប្រូមិនធ្វើមិនយកមកណា eason ហ្នឹងអូខ្ញុំយល់ហើយយើងទៅរក finish យើងអ្នកគ្នា finish យើង evolve finish នេះទៅនេះទៅហើយទៅ infernal ហើយបើយើង farm អា boyson ហ្នឹងកើតអើយចេះតែមានហើយអ្នកគ្នាអើយខ្ញុំ farm មិនកើតខ្វះចោខ្វះចាខ្វះចាអ្នកគ្នាខ្វះចាខ្វះចា9ចំយ៉ាទៀតខ្វះចា9ទៀតអ្នកគ្នាខ្វះ9ទៀតខ្វះ9ទៀតខ្ញុំខាត់10មួយគ្រាន់អត់បើក្រាស់10គ្រាន់អេហ្មងប៊ិចអូគ្រាន់អេមរ៉ាអេខនធែនក្រាស់នេះ9 5 6ទៀតមកនឹងគ្រាន់អត់ហើយតាមទៀតសាមចំយ៉ាអ្នកគ្នាអើយតោះអញ្ចឹងអ្នកគ្នាយើងច្នៃពេលក្រាស់ហ្នឹងយើងទុកវានឹងសិនទៅហើយយើងទៅរកមើល DNA សិនអ្នកគ្នាខ្ញុំត្រូវមើល DNA ឲ្យគ្រប់សិនហើយពេលខ្ញុំរកហើយចាំខ្ញុំនាំអ្នកគ្នាវិញអញ្ចឹងណាបងអ្នកគ្នាចាំយូរពេកព្រោះថ្ងៃនេះយើងត្រូវការវាយបោះយើងត្រូវការថែមពួក Twin Line ដើម្បីលេងតអញ្ចឹងអ្នកគ្នាតអញ្ចឹងខ្ញុំសូម skip video សិន Hello បាទយើងត្រឡប់មកវិញហើយអ្នកគ្នាអញ្ចឹងយើងបានអានេះហើយបានអាបោះនេះហើយអ្នកគ្នាយើងអាចក្រាស់អីវាបានឃើញអត់និយាយទៅយើងអាចក្រាស់វាបានខ្ញុំបោកមកក្រាស់យកភ្លាមបងដោយសារតែខ្ញុំបាន farm អានេះហើយហើយនេះនៅក្នុងនេះយើងដូចជាមានអីត្រូវការទៅប្រើវាទៀតនេះអ្នកគ្នាហ្នឹងយើងទុកនឹងសិនទៅហើយជាមួយយើងអាចនិយាយទៅយើងយកអា evil នឹងទៅវាយមេនឹងមួយអ្នកគ្នាដោយសារតែចេះអ្នកគ្នាអាមេនឹងវាយហើយມັນអានឡុកអានេះអានឡុកអានឹងហើយអានឡុកអានេះហើយអានឡុកអានេះទៀតហើយបន្ទាប់មកទៀតបងយើងអាចថែមសັດតបានអ្នកគ្នាតែអត់លេងអញ្ចឹងគឺថែមមកតអត់កានហ្មងមកនេះវាធ្វើមករឿងចម្លែកខុសគេខុសឯងណែតែវាធ្វើខ្ញុំមកគួសមណែអ្នកគ្នាបាទឥឡូវខ្ញុំយកអានេះមកហើយសម្រាប់ Finn ជិតជាង Evolve វាអ្នកគ្នាជិតជាងចាំ Evolve វាតមកទៀតខ្ញុំជប់អានេះ level តាន់មកជិះអ្នកគ្នាខ្ញុំចង់អូស level មួយដុល្លារចង់អូស level មួយដុល្លារជប់ជុំមួយ HP នៅក្នុងខ្លួននៅឯក្នុងខ្លួនក្នុងទូយើងក្រាស់បានអត់ទឹកទឹកអីគេទឹក HP អ្នកគ្នា HP អូអូយើងមានទឹក HP មកកណោតាអូអានេះវាត្រូវការ Soul Fruit នឹងមាន Soul Fruit មកណាព្រោះអានេះសិនព្រោះអានេះសិនអ្នកគ្នាព្រោះអា poison នេះទៅឥឡូវយើងប្រើអានឹងសិនទៅព្រោះយើងអត់ទាន់មានអ្នកគ្នាអត់ទាន់មានទេដាក់ចឹងមកតោះទៀតខ្ញុំអាប់ level counter ដាក់មួយមកអូខេតោះអញ្ចឹងនៅពេលដែលវាឡើង level ខ្ញុំអាចមើលបានហើយអ្នកគ្នាអូអូសំខាន់នេះហែលទឹកអត់រួចទេអ្នកគ្នាអូខេបានប៉ុណ្នេះហើយខ្ញុំអាប់ដើម្បីតិចមើលតោះយើងអាប់ level បន្តិចមកមួយអូខេបាច់មិននេះបាច់មិនតោះតែប៉ុណ្ណឹងមកតោះមកទៀតខ្ញុំចំចុចសំភៅឯណាអញ្ចឹងអ្នកគ្នាដាក់មួយចំគៀងហេប្រូអ្ហ៎កៀងសភៅគឺកៀងសភៅអូលេងសើចអាប្រូបាក់កាន់ត្រៀតចេញនេះវាកៀងហ្គេមទេវាកៀងហ្គេមទេវាកៀងសភៅវាកៀងសភៅអូមកគេធ្វើតោះគេខ្ញុំសុំ skip សិន Hello បាទត្រឡប់មកវិញគេបន្តពីយើងបិទ game restart game ហើយវាចេញវិញខ្ញុំពេលអញ្ចឹងខ្ញុំតែប៉ែចំយ៉ានិយាយមែនគេ
តួនដល់ងៃហងកៀងហ្គេមមកដងបែរនេះឥឡូវយើងទៅថែមសាប់ដល់អ្នកទៅថែមសាប់ទៅវាយមេអ្នកគ្នាបាទខ្ញុំមើលហែទឹកទៅឯអ្នកគ្នាខ្ញុំហែទឹកទៅហីអញ្ចឹងយើងវាយមេលើនេះមកមិនបាច់ទៅណាឆ្ងាយវាវាយតែមុខផ្ទះយើងទៅព្រោះកន្លែងនេះវាមានវាលមួយដែរដែលយើងអាចវាយមេបានតែខ្ញុំខ្លាចតែមានសត្វខ្លាំងនៅនឹងអ្នកគ្នាអឺមានបែរនេះនេះនេះអានេះអានេះអានេះសត្វចឹងបើសត្វចឹងវាតកើអ្នកគ្នានៅនឹងបើសត្វចឹងយើងវាតកើទេឥឡូវយើងហែទៅសិនហែទៅសិនហែទៅសិនអឺជំមើមួយជំមើសត្វអីមិញដូចឃើញតាច់បន្តិចអីបន្តិចបាច់ហ្នឹងបើសត្វឆ្អឹងយើងនឹងរត់ហ្នឹងអ្នកគ្នាអូតាច់តាអូតាច់ឯអ្នកគ្នាតាច់ជីរិចកាពេញកពកហ្នឹងអូវាយនឹងប្រាយវាយនឹងប្រាយខ្លាចអីវាយនឹងប្រាយខ្លាចអាទីតាច់នឹងទីរិចកាពេញកពកអឺជប់ខ្ញុំដាក់កាម៉ា3មកអូខេដាក់កាម៉ា3មកអ្នកគ្នាស្រួលមើលបើណត់អីតតតអញ្ចឹងអឺខ្ញុំគប់អានេះចេញមកអូអូជប់អូខ្ញុំភ្លេចអ្នកគ្នាអានេះយើងអត់តន់ដៃនេះវាណាដាក់ទឹកអ៊ីនព្រីនវាណាឥឡូវដាក់ទឹកអ៊ីនព្រីនសិនមកអូខេជីវពេញហើយឥឡូវតេះរ៉ាមិចមួយតេះរ៉ាមិចតេះរ៉ាមិចតេះរ៉ាមិចស្គូខំអាខំណាស់អាយ៉ាមកដៃមកលៀនមកដៃមកលៀនអាយ៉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 ាឲ្យហៅតានេះឲ្យហៅតានេះឲ្យហៅតានេះណែគាត់កលោទៅហៅគាត់កលោទៅហៅខ្ញុំចិត្តហ៊ានអូនខ្ញុំចិត្តហ៊ានចុំអានេះខំអត់កើណាតែយើងប្រើបថៅកាប់បានតាមួយណែអូលេចតិចមកកណូលេចត្រេចមកកណូនេះគ្នាតោះតោះតោះអញ្ចឹងយើងសមន់ចេញទៅនឹងហ្មងដាក់នឹងហ្មងដាក់នឹងហ្មងអើខ្ញុំដាក់នេះចូលសិននេះស្រោតអានេះឌីហ្វិនឯងឌីហ្វិនអូខេអាហ្នឹងឯងហ្នឹងឯងដាមេចប្រហែលជាអាចដកអ្នកគ្នាអាចដកឃើញអាចដកអាចដកអញ្ចឹងដកសំខាន់យើងទុកមេជាប់គ្នាតោះ1 2 3បុចណាមេអូនេះមេឈាម80លីអ្នកគ្នាខ្ញុំសង្ស័យបាត់ឈ្នះណាខ្ញុំសង្ស័យបាត់ឈ្នះឥឡូវយើងសាកមើលសិនសាកសិនវាយវាយវាយអូឈ្នះអ្នកគ្នាឈ្នះឈ្នះអឺងាប់ខ្ញុំបាត់ងាប់ខ្ញុំបាត់ងាប់ខ្ញុំបាត់ចុំតែវាវាយតែវាវាយជាងអត់នេះអ្នកគ្នាវាវាយបាយជាងអានេះអាមួយអាមួយទៀតអាសាប់យើងសាប់ជាងវាយបាយអីអីអីដូចជាអីអីជុំជុំទីងសិនទីងសិនទីងសិនអ្នកគ្នាទីងសិនអេវិលមួយអូវាយវាយវាយឈឺហ្នឹងវាយយត់ឈឺហ្នឹងវាយយត់ឈឺទេអ្នកគ្នាវាយយត់ឈឺទេវាយយត់ឈឺទេសំខាន់វាវាយយើងឈឺតែវាវាយយើងត្រូវអ្នកគ្នាអ្នកគ្នាជួយខ្ញុំនិយាយវាវាយយត់ឈឺតែយើងវាវាយយើងត្រូវហ្មងអត់អីអត់អីហៅទៅម្ដងទៀតហៅទៅម្ដងទៀតអូមានកឡោអីមានកឡោអី3ចំយ៉ាអើយអានឡុកទ្វីនឡាតកើតនេះតើអត់វាយមេអានឡុកទ្វីនឡាតកើតទេឥឡូវខ្ញុំទៅវាយសិនខ្ញុំទៅវាយសិនមិនដែរវាយកើតអីក៏មេមេក៏មេមេហើយមួយទៀតអ្នកគ្នាព្រួយអ៊ីនហ្វណុលតិចទៀតខ្ញុំធ្វើក្រាស់ខ្ញុំដាក់អីឲ្យអ្នកគ្នាអីព្រោះហើយខ្ញុំប្រើអាព្រួយនេះអត់កើតនេះគេប្រើព្រួយនេះប្រើទៅវាអត់នេះហ៎វាមិនលក្ខណៈថាប្រើទៅវាឲ្យវាបាញ់ទៅសន្លប់ខ្លាំងព្រោះពួកអា twin line នេះអ្នកគ្នា twin line នេះប្រោយឈាមវាច្រើនចាស់ហើយតពោវាក៏ចាស់ដែរមកខំត្រូវមកកណោនោះចំយ៉ាតៃយើងឈោវាអត់បានយូរអ្នកគ្នាអត់មានអី defend យើងទេអត់មានអី defend ទេអាហ្នឹងឯងអឺអានេះដាក់អត់មាននេះមានអាណាផ្សេងណាអ្នកគ្នាមានអាណាផ្សេងអត់អឺអត់មានទេមានតែហ្នឹងទេអ្នកគ្នា defend យើង defend មានតែហ្នឹងទេសំខាន់អាសត្វនេះយើងវាយបានវាវាយអត់ទៅឈឺទេវាវាយអត់ទៅឈឺទេតែវាខំយើងមកងាប់យកមកអ្នកគ្នាមាន skill ហើយណាអូនេះ skill នេះ skill នេះ skill ចុះចុះអូវាយត្រូវយើងអ្នកនេះវាវាយត្រូវយើងអូអត់ការទេអ្នកនេះអត់ការទេអត់ការទេអត់ការទេវាវាយត្រូវយើងអញ្ចឹងវាយត្រូវយើងអញ្ចឹងអត់ការទេខ្ញុំជីមេអ្នកនេះអត់ការអត់ខ្ញុំថាអត់ការអត់ហើយអឺទាញសាប់យើងមួយទាញមកទុកនឹងនេះមកទុកនឹងនេះវាវាយអត់ឈឺទេ3ចំយ៉ាមក Evo បានអាកដលនេះណាអាកដលនេះវាយមានកើណាអាកដោនេះវាយមានកើនឹងវាយទៅយើងនេះអ្នកគ្នាវាយទៅទៅយើងទីវាយទៅទៅយើងទីអឺខ្ញុំអត់មាន defend ចឹងខ្ញុំអត់មាន defend ចឹងជួយមកខ្ញុំរកអា defend សិនអាមេនឹងនៅនឹងអាមេនឹងនៅនឹងខ្ញុំរកអា defend សិនអ្នកគ្នាវាគួរតែមានកា defend ណាដែលអត់នេះកា defend នេះនេះតែវាត្រូវការ max scrap max scrap ឯណាអូកើទេអូនេះត្រូវការ bon អានេះត្រូវការគេអានេះអឺអូអានេះយើងក្រាស់បានតើអូនេះកាក់បានតែអ្នកគ្នាជប់ខ្ញុំថានេះអានេះយើងទុកជប់អានេះ twin line អូ twin line ត្រូវការ obsidian in god អូអានេះយើងមានតាចុំមានទៀតមើលអានេះមើលអូក្រាស់នេះប្រហើយតែនេះត្រូវការ soul height អ្នកគ្នាក្រាស់បានហើយក្រាស់នេះបានក្រាស់នេះបានក្រាស់ពាក់នេះមើលពាក់នេះមកឈុតមើលពាក់នេះមកឈុតគូទៅទុកជប់ឲ្យត្រត់ពាក់នេះមកទុកខ្ញុំគាត់ថាយើងទុកជប់អ្នកគ្នាខ្វះ twin line heal ខ្វះ twin line heal twin line timing twin line heal twin line sub អូបាទ2នឹងបាទ2នឹងបាទ2នឹងអ្នកគ្នាបាន2នឹង
ទេពួកនេះជាខូចណាកាអាវកាពួកនេះជាខូចយីក្រាស់ក្រាស់អានឹងបានតែយើងខ្វះអ្នកគ្នាខ្វះតិចខ្វះតិចឥឡូវយើងក្រាស់នេះវិញតោះបានបានបិជិបានបិជិងបានដៃខោខោមួកកាអាវតែតែប៉ុណ្្នឹងបានអ្នកគ្នាតែក្រាស់ក្រាស់តែប៉ុណ្្នឹងបានហើយមើលមើលពាក់មើលម្ល៉េះទុបបាត់ជាប់ហ่าណាគេធ្វើអញ្ចឹងហ่าធ្វើអញ្ចឹងមិននេះអ្នកគ្នាមិនមិនលេងកើតតាមកប៊ិចប៊ិចអូខេប៊ិចនេះដាក់មកពាក់មកកាអាវអីក្រោយចាំពាក់ទៅអ្នកគ្នាតែនេះខ្ញុំគិតថាវា different different ច្រើនយ៉ាងនោះដាក់មកនេះកាវាលោត different អត់វាលោត different អត់អូយ៉ាយ៉ាតោះតោះទៅវិញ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 អ្នកគ្នាទៅវិញទៅវិញជាមួយមួយជាមួយមួយអានេះវាមានផលប្រយោជន៍ណាកាកាវានឹងវាមានផលប្រយោជន៍ផ្សេងផ្សេងគ្នាហ្មងអ្នកគ្នាតែខ្ញុំនឹងថាយើងវាយមីកាណោះទេហ្នឹងតែវាយមីកាចាប់ហើយយើងមាន Evo Evo Alo សរើសយើងមកតង់ទៀតអ្នកគ្នា Evo Alo សរើសយើងមកតង់ទៀតតែបើសិនជា Evo យើងត្រូវការ farm farm ម្ដងទៀតអ្នកគ្នាអាហ្នឹងបើយើង Evo Evo Alo សរើសយើងយើង farm ម្ដងទៀតហើយអត់មានរឿងអត់ farm ទេតែ farm វាយូរហើយខ្ញុំប្រហែលត្រូវ skip វីដេអូតែ farm ខ្ញុំ skip ហើយអ្នកគ្នាដាក់មកគប់វាម្ដងទៀតមកវាមានឯ defend យើងអ្នកគ្នាមេអីមេអឺអានេះយើងអាសັບយើងនេះនេះមកពីរដងហើយបាទឥឡូវសាក់3ម្ដងទៀតបិចមកយើងឲ្យគេជួយវាយមកតែអត់មានអ្នកគេលេងទេស្មានហ្នឹងអ្នកគ្នាហីស្មានហ្នឹងគេដេកអត់មានអ្នកគេលេងទេស្មានហ្នឹងដាក់មកមកមិនកុំភ័យយើងត្រូវតស៊ូអ្នកគ្នាដើម្បីជីវភាពហៅហៅដាក់ skill មកនេះជិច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 អូទុបអូឆេអូទុបជួមទុបជួមអ្នកគ្នាទុបជួបទុបជួបទុបជួបអ្នកគ្នាទុបជួបទុបជួបវិធអីអត់ចាញ់វិធអីអត់ចាញ់ឯសានេះអាយ៉ាយ៉ាអ្នកគ្នាទុបជប់ទុបជប់ទុបជប់តើវាខំយើងលេងទៅអីអូយនិយាយទៅម៉ូតនេះតើទៅពាក់កាអើទៅទៅពាក់កាអើបើទៅពាក់កាអើមិនបាច់ត្រូវអ្នកគ្នាមិនបាច់កើតទេនេះដាក់ស្គីលមកខំស៊ី6000ឯតាឆេះភ្លឺអ្នកគ្នាឆេះភ្លឺឈឺណាពុំយ៉ាឯងងាប់ឯងមេឈាមពេកកពុកឯងមេកពេកកពុកមេពេកកពុកមេកពេកកពុកយកតកដលវាយកញ្ញាណាយកតកដលវាយកញ្ញាណាមួយស្អីមីស្អីនេះខំស៊ី 600k តាខំស៊ី 600k តាចង់និយាយចឹងដាក់ទឹកឈាមមកដាក់ស្គីលមកពីស្គីលមកទៀតហ្នឹងសំខាន់វាឆេះភ្លើងអ្នកគ្នាយើងដាក់ទៅវាឆេះភ្លើងឆេះវាអ្នកគ្នាឆេះវាឆេះវាមិនមែនឆេះយើងទេបាទយ៉ាយ៉ាចង់ខ្លាំងហើយចង់ខ្លាំងហើយចឹងអ្នកគ្នាកដលយើងបើសិនជាវាយមេនេះឈ្នះវាយមេនោះក៏ឈ្នះដែរអាមេស៊ីតទៅវាយមេស៊ីតក៏ឈ្នះអ្នកគ្នាត្រូវការតែអ៊ីលេមិនឯងមេស៊ីតហ្នឹងបើវាយវាយត្រូវការតែអ៊ីលេមិនឯងអ្នកគ្នានេះដាក់មកនេះអឺស្អីអស់ពេលកណ្ដាលអស់ពេលកណ្ដាលអស់ពេលកណ្ដាលមានកឡុងយើងមានកឡុងយើងមានកឡុងយើងអូអាខ្លាយកយកតកដលវាយកញ្ញាយកតកដលវាយកញ្ញាអូជិះកោទៀតអត់ខ្វល់អត់ខ្វល់អត់ខ្វល់អុយអស់ស្ទេមកណាអត់ទេយើងមានទឹកឈាមយើងមានទឹកឈាមយើងមានទឹកឈាមអត់ទេអត់ទេអត់ទេអស់ស្ទេមកណាបាទអស់ស្ទេមកណាបាទទុំអានេះលេងខូចអានេះលេងខូចវិញអានេះលេងខូចជឿជឿមានទឹកស្ទេមកណាហ្នឹងឯណាអ្នកគ្នាយើងមានទឹកស្ទេមកណាហ្នឹងឯណាហើយយើងប្រើស្គីលមកចាញ់អូចាញ់ដែរចាញ់ដែរចាញ់ដែរព្រោះអានេះមានកាត់ស្គីលអីមានកាត់ស្ទេម៉ាណាតែគាត់ដកដើម្បីយើងអ្នកគ្នាវាដកដើម្បីយើងវាដកដើម្បីយើងពុកយ៉ាអត់ព្រៃអត់ព្រៃអត់ព្រៃអត់ខោទឹកទឹកប៉ុណ្ណឹងដែរខ្លាចអីអីគេចង់និយាយចឹងតាមមកខាមមកអស់ពាក់កណ្ដាលនេះចិត្តងប់មានកឡោមួយយើងមានកឡោមួយយើងនេះកកកនេះកកកសំខាន់យើងដាក់ស្គីលចេះនិយាយទៅដាក់ស្គីលចាញ់អ្នកគ្នាកឡោឯងកឡោឯងតែគាត់ដកដើម្បីយើងពាក់កណ្ដាលបាត់ហើយពេលអស់ស្ទេម៉ាយើងអ្នកគ្នាតាមនេះចម្លែកយ៉ាងម៉ត់មកវាអស់អស់ស្ទេមណាអស់ស្ទេមណាក៏ដកដើមអីដែរអ្នកនេះឃើញអត់ខំស៊ី 300k គេតាមានអើសាមែនតាមែនអ៊ុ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 ងប់វិញងប់ងប់វិញហ្នឹងងប់វិញហ្នឹងឆ្លួយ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 ដាក់ស្គីលមកដកដើមយើងហ្នឹងណាមានក្លោមកឲ្យចិត្តមកលៀនទេតាមានក្លោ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 ឥឡូវមានក្លោចង់និយាយចឹងចង់និយាយចឹងពេលខ្លះទីងែបាយ infernal boss ឯង infernal boss ឯងបាច់មើលមុខនេះមកអ្នកនេះបាច់មើលមុខឯងអ្នកនេះបាច់មើលមុខឯងមើលចឹងទៅមើលចឹងដាក់មកនេះឆេះទៀតនេះអូអូចិត្តងប់វិញចិត្តងប់វិញសោះ5លានមក5លាន5លាន5ម៉ាត់ទៀតងប់នេះប៊ិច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 ដេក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 អាយ៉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 ាអាយ៉ាអាមុខឯចានេះពេលខ្លះរៀងអែមដែរពេលខ្លះរៀងអែមដែរចង់និយាយចឹងកាប់វាកាប់វាអ្នកគេកាប់វាកាប់វាអឺកាប់យកនេះកាប់អូអូបាន infernal ហើយបានអីមកកណុងអញ្ចឹងពេលខ្លះរៀងអែមដែរមិនលវេនៅនៅអត់មិនទេមិនជាតន់មិននេះគុំយ៉ាបានអីខ្លះមិញកាន់លុកងាប់បាន element 3អានេះ300យ៉ានេះបានច្រើនតែអានេះអឺដាក់ដាក់កមមានអមរតនេះ
អានេះវាត្រូវការប្រឡាតហ្នឹងយើងបានឯគ្នាតែសំខាន់វាវាអត់បានអ៊ីលីមិនណាអ៊ីលីមិនបានតិចអ៊ីលីមិនបានតិចហ្មងនឹងរមកពីណានេះអ៊ីលីមិនហ្នឹងនិយាយមែនអត់ដឹងបានអ៊ីលីមិនមកពីណាឯអ្នកនេះខ្ញុំមិនដើរដើរវាយពួកឲ្យតិចពួកតិចពួកអីវាយពួកហ្នឹងបានអ៊ីលីមិនដែរត្រូវនេះមកថាបាយមកបឋមងប់មកនេះណែណែឆ្លួយឆ្លួយអាក្មេងឆ្លួយមិនឆ្លួយមិនឆ្លួយយ៉ាតោះទៅផ្ទះវិញយើងបានមកកណោដែរអត់បញ្ហាទេអត់បញ្ហាទេមួយតោះអឺខ្ញុំច្រឡំចុចចានហ្នឹងផ្ទះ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 ចិត្តនេះផ្ទះចិត្តនេះអឺមកផ្ទះតាក់ទៅមកផ្ទះមើជាមួយយើងទៅមើមិញអានឡុកនេះគេខ្លះអ្នកគ្នាហើយយើងរៀបចំតក្រាស់ហើយទាំងអស់គ្នាយើងក្រាស់គីបអូដ twin line ទាំងអស់គ្នាដើម្បីទៅថែមពួក twin line អញ្ចឹងណាអ៊ុំមួយទៀតឈប់អឺ in golden នេះអានេះវាក្រាស់វាត្រូវការប្រឡាតនឹងដើម្បីក្រាស់មេតអ្នកគ្នាហ្នឹងក្រាស់នេះក្រាស់នេះមិនក្រាស់មេក្រាស់នេះក្រាស់ស៊ីតនេះក្រាស់តដើម្បីក្រាស់តអ្នកគ្នាហ្នឹងយើងយើងមានក្រាស់អញ្ចឹងទេយើងមានក្រាស់អញ្ចឹងទេនេះមួយត្រូវការនោះ100យើងក្រាស់2មក twin line ship ហ្នឹងយើងត្រូវការ2មកដាក់តែ2ទៅរៀងក្រន់អ្នកគ្នាចាំយើងមានតិច plot នោះអាតិច plot នៅក្នុងអាទូនោះអាហ្នឹងនឹង aim ហ្មងអ្នកគ្នាហ្នឹងនឹង aim ហ្មងឥឡូវយើងដាក់ដាក់តាមវាសិនមកមួយមួយអឺអានេះដូចជាមាន fertilize ដែរអានេះអានេះមានតាអានេះមានតាដាក់វាមកមួយ2នេះដោះឲ្យដោះឲ្យដោះឲ្យដោះតាម plate ដោះបន្តមកទៀតយើងដាក់របស់របរចូលក្នុងនេះមកអានេះអាប្រឡាតនេះជាមួយនឹង element នេះ element នេះទុកក្នុងនេះ element ទុកក្នុងនេះអ្នកគ្នាទុកប្រឆេះតាមអញ្ចឹងអត់ការទេអាហ្នឹងវា require អាហ្នឹងទេយើង defend ឲ្យស្អាតអាហ្នឹងតាអត់ defend ចាំខ្ទេចទេមកទីឡើយអឺបន្តមកទៀតដាក់នេះចូលមកអានេះអូបានអាមួមកឈុតបដ ாய் បានអាមួមកឈុតបដ ாய் ខ្វះអីនេះខ្វះអីនេះមកកណោនេះអឺមួក400អាដៃនេះ400ដៃពុកចេះមកបើជើងនេះចេះមកពេលខ្លះរៀងអែមដែរពេលខ្លះរៀងអែមដែរតោះតមកទៀតគីបអគីបអវាដូចជាត្រីតអ្នកគ្នាត្រីតអូខេត្រីតយើងនេះបានអ្នកគ្នាត្រីតយើងក្រាស់បានហើយត្រីតយើងក្រាស់បានហើយអញ្ចឹងវាត្រូវការ twin line អឺ try mid twin line try mid line fragment fruitcha ជាមួយនឹង inferno អីហ្នឹងយើងមានអស់ហើយអ្នកគ្នាមើលបាយនេះទាញមើលអូខេខ្វះតាចាហ្នឹងទេគ្នាច្បាស់ខ្វះតាចាហ្នឹងហ្មងនិយាយថាអាចារ្យត្រូវការចានបណ្ដោយនេះតែវាត្រូវការ twin line fruit អ្នកគ្នាវាត្រូវការ twin line fruit ហ្នឹងសំខាន់ជាងគេជាងឯងយកបណ្ដោយអឺ container នេះក្រាស់100ទុកមកក្រាស់100ទុកមកក្រាន់តែអញ្ចឹងអត់ក្រាន់ទេតោះទុកចោលហ្នឹងទៅអឺអញ្ចឹងវាត្រូវការនេះឲ្យជាមួយ evo យើង evo អានេះ twin line evo to random dark អូយើងក្រាស់យកអា twin line នេះនេះអាដៃណូ DNA នេះអាអូដាក់ DNA យើងមានខ្លះអ្នកគ្នាដោយសារតែយើងនេះហ៎យើងជិះវាងាប់តាមផ្លូវអ្នកគ្នាវាឲ្យមកអាសັດអា twin line ដាក់នឹងវាឲ្យមកអ្នកគ្នាអូកប់ព្រីអត់អីអ្នកគ្នាអត់អីអត់អីយើងមានរបស់របងត្រូវការតាចាមួយអាចាហ្នឹងយើងក្រាស់ក្នុងនេះចានក្រាស់ក្នុងនេះអ្នកគ្នាឃើញអត់តែវាត្រូវការ twin line fruit សំខាន់ត្រូវការ twin line fruit សិនអ្នកគ្នារបស់របងឯផ្សេងវាអត់ទាន់គិតទេអូខេមាន live fruit តែដឹងស្មើម៉ាននេះអ្នកគ្នាអូបាន200ឯងជុំបាន200ស្មើម៉ាន200បាន200បាន200ហើយអ្នកគ្នាបាន200ហើយថត់ណាថត់មានថត់មានអីចឹងក្រាស់មើលប៊ិចអញ្ចឹងអានេះមួយក្រាស់ keyboard បានមួយត្រត់នេះអានឹងមួយក្រាស់ keyboard បានមួយអ្នកគ្នាអូអានឹងមួយក្រាស់ keyboard បានមួយមែនអញ្ចឹងអានឹង10ក្រាស់ keyboard បាន10ឯងអាយ៉ាអាយ៉ាអាយ៉ាឡយអញ្ចឹងយើងក្រាស់បានឯនេះឥឡូវខ្ញុំក្រាស់10មើលគ្រប់បាត់អត់ខ្វះចាអានេះមែនខ្វះនេះអានេះវាខ្វះចាអូ container វាខ្វះ container អានេះហ៎ container នេះ container ហើយយើងដាក់ចូលនេះមកចំយ៉ាវេទនីចំយ៉ាម៉ូតស៊ីអញ្ចឹងម៉ូតនេះវេទនីចំយ៉ានេះគ្នាខ្ញុំនិយាយមែនអូខេអូចូលនេះបាន4ក្រាស់គីបោបាន4នេះគ្នា trip ក្រាស់គីបោបាន4ក្រាស់គីបោបាន4ដាក់5មើលក្រាន់អត់បាន3នេះអូខ្វះ inferno fruit តិចខ្វះ inferno fruit ខ្វះ twin life fruit អ្នកគ្នាខ្វះ twin life fruit វាត្រូវការហ្នឹងចានចំយ៉ាយមែននេះឃើញអត់ twin life fruit អានោះហើយជាមួយ inferno fruit ចំយ៉ាខ្វះចំយ៉ា inferno ហ្នឹងខ្ញុំគិតថាធ្វើមកយើងវាយមេក្នុងនេះចាញ់អ្នកគ្នាឥឡូវយើងធ្វើមកឥឡូវនេះយើងត្រូវការវាយមេនេះអាមេនេះត្រូវការ element តែ300នេះអាមេហ្នឹង element យើងអាចវាយមេវាយបានវាយបោះនោះបានអាបោះ vote អ្នកគ្នាចាញ់វាយហ្នឹងបាននេះ element ហ្នឹងតែវាការ artifact យើងមានអ្នកគ្នាអត់បញ្ហា
element យើងខ្វះបន្តិច element យើងខ្វះបន្តិចចុំយ៉ាអើយអាមើលអាមើលមីអវតសិនមីអវតការវាយប្រហែលក្បាលបាននេះអ្នកនេះសំខាន់ DNA ហ្នឹងហ្មងសំខាន់ DNA ហ្នឹងហ្មងវាក់រស់ DNA ហ្នឹងមែន Dino 50ស្រូវិញ Dino DNA 2អវត Dino DNA 11វាខ្វះតែហ្នឹងអ្នកនេះយើងអាចរកបានអត់អវត50អវត50ហ្នឹងខ្វះស្អីមកកណូនេះក្នុងខ្លួនយើងក៏មានអញ្ញានេះមែនតោះអញ្ចឹងខ្ញុំដើររោមីវាយអាមេនេះសិនអ្នកនេះខ្ញុំដើររោរបស់វាយមេនេះសិនហើយចាំមើលយើងរៀបថាយើងវាយមេនឹងហើយយើងទៅថែមពួកត្រីពួកអា twin line នេះតោះជាងខ្ញុំដើររើរបស់វាយមេសិនអ្នកគ្នាតែខ្ញុំរើនឹងយូរហើយចាំឲ្យអ្នកគ្នាមើលតអញ្ចឹងឥឡូវយើងសុំ skip សិនអ្នកគ្នាសុំ skip សិនអូខេអ្នកគ្នាយើងត្រឡប់មកវិញហើយបាទអញ្ចឹងអ្នកគ្នាខ្ញុំស្មានថាខ្ញុំរើនោះគ្រប់5ហើយតាមពុតក្រាស់ទៅបាន9ក្រាស់ទៅបាន4នេះនៅខ្វះទីនេះនៅខ្វះព្រោះនេះទៀតតាមចំយ៉ាងនេះខ្វះបានក្រាស់បាន4ហ្នឹងឥឡូវយើងទៅបាន4ហ្នឹងមកតបាច់ខ្វល់អ្នកគ្នាក្រាស់បានប៉ុន្មានវាយប៉ុណ្ណឹងសំខាន់យើងមានសັດវាយតាហើយខ្ញុំក្រាស់ teleport មួយសិនអ្នកគ្នាព្រោះថាយើងស្រួលទៅស្រួលមកយើងតែ teleport អីវាតាយើងអត់មានសັດជីហែលចូលទៅខាងនោះដល់ដាក់ teleport អ្នកគ្នានោះសំខាន់ដល់ខាងនោះវាហែលទៅយូរអ្នកគ្នាពេលអញ្ចឹងយើងត្រូវការ teleport ជាមួយយើងទៅដាក់ teleport មកហើយចាំយើងវាយមេតែមេនឹងវាយខ្ទេច teleport ទីហ្នឹងមេនឹងអ្នកគ្នាមេវាយត្រីខ្ទេចហ្នឹងមេវាយត្រីខ្ទេចហ្នឹងអាហ្នឹងមេអាហ្នឹងមេហើយខ្ញុំដឹងតែ teleport យើងដាក់ទៅនឹងជាប់បានយូរអត់ទេឥឡូវឆ្លងទៅសិនបាទអើយមហាសែនវេទនីមតនេះខ្ញុំឃើញសัตว์ស្អាតសัตว์ចម្លែកខ្ញុំស្មានថាប្រហែលជាស្រួលលេងទៅដូចមតប្រែមកវាដូច AG អីអត់មានអីប្រវាទេអ្នកនេះមតនឹងគឺអត់មានអីប្រវាទេតែមានណាដាក់មកវល់វិញសំខាន់នេះ Evo ឡើងឡាក់ព្រៀតព្រងវិញនឹងឡើងវល់បរាយអ្នកនេះនេះបើសិនជាវាអត់មានដាក់បុកហ្នឹងរបៀបថាវាបោះណាបើសិនជាវាអត់មានដាក់បុកប្រាប់ថាលេងមិនវល់ហ្មងខ្ញុំនិយាយមែនបើដាក់វល់យកហ្មងវល់មែនទេនេះមិនវល់លេងណាមតនេះវេទនីលេងណាអញ្ញាអញ្ញាចុំយ៉ាងស្អីខ្លះទេឡើងវល់វិញនេះតែដល់ពេលយើងដឹងពីរបៀបលេងអ្នកនេះតាម plan ទេលេងតាម plan ទៅវិញអត់វាយមេតាម plan ទៅឥឡូវយើងដាក់ហ្មង1ដាក់1 2ដាក់200ឃើញណាហ្នឹងស្អីមេអីនេះមេអីនេះគៀលនេះចុំមេអីចង់និយាយចឹងណាប៊ុចងប់បាននេះ element 3ងប់អុយអឺចាប់ចាប់មែនថាចាប់មែនបាយ element 3មិញបាយ element 3នឹងមិញអឺអត់នៅក្នុងខ្លួនខ្ញុំនៅក្នុងខ្លួនសាប់ខ្ញុំទៀតហើយខ្ញុំអត់ចុចឈាមខ្ញុំអត់ចុចឈាមមិញអូហានិភ័យបាទហានិភ័យបាទឯអ្នកគ្នាអានេះអត់មិច level ទៀតណាអានេះអត់មិច level ទៀតណាអ្នកគ្នាវាអត់មិច level ទៀតហ្នឹងណាវិញមិច level ទៅយើងក្រាស់ដៃដាក់ឲ្យវាហ្មងអ្នកគ្នាឥឡូវយើងក្រាស់ដៃដាក់វាយើងទៅវាយមេងឲ្យងាប់មើលអ្នកគ្នាជប់យើងក្រាស់ដៃពីមួយសិនអានេះ defense អ្នកគ្នាមិនដៃអានេះ defense ទេតាមែនតោះទៅមើលវាយផ្ញេះទេថាវាយផ្ញេះអ្នកគ្នាទៅតោះអ្នកគ្នាខ្ញុំមិញក៏ខ្ញុំអត់សួរខ្លួនអ្នកគ្នាតោះអញ្ចឹងខ្ញុំអាប់ level counter វាតិចមកបន្តមកទៀតយើងយកអានេះទៅវាយមេឬក៏យើងត្រូវ evolve វាសិនអ្នកគ្នាតែ evolve វាយូរណា evolve វាយូរណាមិនថា evolve សិនតោះ evolve សិនអើយខ្ញុំប្រវាដល់ខ្លួនខ្ញុំនិយាយមែនអាខ្ញុំនិយាយទៅក្អកនឹងខ្ញុំអត់យល់ហ្មងខ្ញុំមិនដឹងមិនបានវាគិតតែអញ្ចឹងនេះពេលយើងប្រវាដល់អ្នកគ្នាប្រវា record ដល់អ្នកគ្នាណាយើង record ចង់និយាយឲ្យច្រើនទៀតកើតយកវាគិតតែពីក្អកឃើញខុសពីខុសនឹងវេទនាចង់វាលេងអាល level វានេះអត់អីអ្នកគ្នាអត់អីយើងយកអានេះអាចយកអានេះវាយមេបានអត់អីទេព្រោះនេះមេអិនប្រណល់ហ្នឹងមេអិនប្រណល់យើងយកអានេះទៅវាយមេទៅព្រោះនេះរឿងគួរសមណាស់អើអានេះមេអិនប្រណល់មេបោះអវតទេអ្នកគ្នាយើងអាចយកអានេះទៅវាយបានតោះឥឡូវខ្ញុំអោត level វាទីសិនអ្នកគ្នាហើយយើង teleport ទៅគឺថាប៉ុណ្ណឹងវាយបានតែវាយមិនបានគឺដល់អិនប្រណល់វាយមេក៏ពីកំប៉ុងហ្នឹងកើតហ្នឹងមែនជាម3លានណាតាជាម3លានណាតាជាមួយយើងដាក់ទឹកអ៊ីនពីនអីទឹកអ៊ីនពីនហើយតាតោះជាមួយយើងទៅវាយមើលប៉ុណ្ណឹងគួរនេះគួរទុកជាប់អ្នកនេះតែទុំជាប់មេពេកកពុកចឹងសោះតែដឹងអានេះដល់មេមិនបានទេណាខ្ញុំមកដឹងទេណាហើយមិច level ក៏អត់ទាន់មិច្ទេអ្នកនេះហ្នឹងទៅសងសក់ទៅសងសក់ទៅសងសក់អានោះបន្ទាប់មកទៀតយើង evolve វាអ្នកនេះបោះនេះតើអាហ្នឹងមកមីមិញបាក់អត់ឈឺទេមីបាក់ឈឺទេតែណាតាខ្ញុំអត់នេះអ្នកនេះណាតាខ្ញុំអត់បានវាយវាថាយើងវាយវាអត់ភ្លេចមួយឈាមអូយអូខ្ញុំតិចងាប់ទៅខ្ញុំតិចងាប់ទៅអានេះបាត់ឈឿនអីបាត់ឈឿនកាប់ជើងដុំថ្មកាប់ជើងដុំថ្ម
កាប់យកមកតាក់ក្រាស់ទឹកឈាមអ្នកគ្នានេះក្រាស់ទឹកឈាមក្រាស់ឈាមមិនផ្លាច់ងប់តក្រាស់ចឹងតក្រាស់ចឹងមិនកើតអាមេនឹងណានេះមេនឹងនេះមេនេះតាមេនតាមេនអើយសាមេនណាវាមានហ៎វាតម្លាក់កូនចៅមកយើងភ្លេចមើលឡើយសុខចិត្តមានណាអ្នកគ្នាអើយមាននេះនេះដាក់មកងប់យើងម្ដងអានេះវាយបានទេវាយបានអត់អីទេអត់អីទេយើងវាយបានពួកឯងមកណោវាយមិនអាបត់ហ្នឹងកើតនេះបងវារៀងឈឺទេហើយឈឺដែរឈឺដែរយើងអត់ដល់មកយើងអត់ដល់មកអាគេយើងអត់ដល់មកអរិយអរិយទឹកឈាមទឹកឈាមទឹកឈាមមានទឹកឈាមមានឈាមមានទឹកឈាមមានទឹកឈាមមានចិត្តរហូតទៅចិត្តរហូតទៅអត់អីទេនាងវាអីមាននេះសាំចុងយ៉ាងស្អីវាទេអាមកដល់អីអាមាននោះតាទេនាងមានមាននេះដាក់ឲ្យរត់បាត់អានោះឲ្យក្លាក់កូនចៅមករត់បាត់វាយតាមាននេះចង់ដាច់ខ្យល់នេះវាយតាមាននេះចង់ដាច់ខ្យល់នេះនាំតាមាទៀតមាននឹងនៅណាទេមានរត់ឃើញងាប់មួយងាប់មួយអមួយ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 នេះខ្ញុំយ៉ានេះអានេះអត់ដាក់មកឈឺណាអត់ដាក់មកឈឺណានេះគ្នាខ្ញុំយ៉ាមកជាងអមទៀតសាមមែនសាមមែនសាមមែនវាឡើង level ទៀតណាខ្ញុំថាអត់ឡើង level បាញ់អត់ឡើង level តាមមកជិះងោះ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 ហើយនេះគ្នានៅដាក់នេះមួយណានេះមួយ50 100k ណាអើយធ្វើដល់ infernal ហើយហ្នឹងណាពីណាចង់បាននោះកំអានោះកំអានោះនេះគ្នាអានឹងមកវាយមេទី100ប្រហើយអូខេអញបាត់ដាក់បងតាបាត់អឺទុំម្ដងនោះលឿនមែនហឺពីរវល់យោមកពួននេះហ្នឹងយ៉ាហេងពួននេះហ្នឹងហ៎ពួននេះហ្នឹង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 មកតាកូនចៅតាបាត់ទៀតឡាកូនចៅតាទៀតអូនៅក្រោយអឺសាមែនសាមែនសាមែនអានោះមកចូលមកចូលឆាប់មកវិញចូលចូលឬចូលអស់ហើយមានទឹកឈាមមានទឹកឈាមអុយអស់ហើយណាអស់ហើយអស់ហើយអស់ហើយរត់ទៅអស់ហើយរត់ទៅនៅថ្ងៃនេះហេនោះហេអានបងយកអានគុំគុំវាយគុំវាយទៅបត់ជាប់ទៀតនេះប្រចូលទឹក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 ឲ្យជ្រៅអីអូយឈឺដល់អូយបាត់ឈឺម៉េះអឺសាមចំយ៉ាតក្រាមកដាក់មើលបកកែវាយអីក្រាមកដាក់មើលយ៉ាឈឺម៉េះវាយឈឺម៉េះតំយ៉ាមីឈឺម៉េះឈឺណាស់អ្នកនេះវាយចង់ចង់ធ្លាក់ក្អួតអឺជប់ infernal អានេះហីអានេះស្រូវវិញអ្នកនេះនេះ infernal នេះ infernal អាមកមានតា infernal អាមកមានតាតែមាន blue print អត់បើមាន blue print នេះគ្នាមានតាហ្នឹងក្រាស់ហ្នឹងក្រាស់ហ្នឹងដាក់ហ្នឹងបងក្រាស់ដាក់ហ្នឹងបងធ្វើមិនទៀតបើមិនក្រាស់អញ្ចឹងតែអាមកវាបានតិចជុំជាអាប់អាប់កើតអត់វិញជុំមួយខ្ញុំយកខ្ញុំសាក់យកទៅអាប់មួយនេះគ្នាខ្ញុំសាក់យកទៅអាប់upgrade station នេះអាប់ផងនេះអានេះវា increase អាមកអាប់មើលអូឡើងតាឡើងតាអាប់ផងនេះឡើងតាអាប់ទៅបងចានមិនតាមកនេះ200អាមកហ្នឹង300 100នេះ300 100 300 100ក៏បានប៉ុណ្្នឹងទេបានតែប៉ុណ្្នឹងប៉ុណ្្នឹងក៏បានប៉ុណ្្នឹងអានោះវាយលេងឈឺប្រហើយខ្ញុំនិយាយមែនប៉ុណ្្នឹងអានោះវាយលេងឈឺប្រហើយអឺដាក់មកប៊ឹបតមកទៀតអើកាសទឹកហៀលអ្នកគ្នាសំខាន់ហៀលសំខាន់ហៀលសំខាន់ហៀលនេះកាស100មកតាមចាក់ក្រាន់ឯងហ្នឹងតែប៉ុណ្្នឹងហើយជីវិតឯងស្មើ0អាប់នេះជីវិតឯងស្មើ0អូនចូលចុចចាប់ស្ប៉ែមកទឹកឈាមក៏បានដែរទៅវិញទៅវិញទៅវិញទៅចាត់ការនឹងចោលឡាវ៉ាខេសិនតតតធ្វើមិនវាយមេអស់ហើយហ្នឹងខ្ញុំមិនមែនចង់បានអីអ្នកគ្នាខ្ញុំចង់បានតែអ៊ីលេមិនទេខ្ញុំចង់បានតែអ៊ីលេមិនទេអត់មានចង់បានអីទេវាមិនម៉េចទៅសំខាន់អ៊ីលេមិនខ្ញុំអាវ៉តនោះណាអូដល់នោះហើយដល់នោះហើយដល់នោះហើយហឹមសានេះអត់មានគីឡូអូនសានេះមានគីឡូទេសានេះមានគីឡូទេចង់និយាយចឹងចង់និយាយថាសានេះអត់មានគីឡូមួយបងអូនជីវិតអូនឯងស្មើ0មកចូលមកចូលមកចូលមកខំទីប៉ុនប៉ុនហើយឲ្យស្ពៃអាណែស្គីលស្គីលស្គីលដាក់ឯស្នាមអីមកអត់ណាមិនឆ្លើយមិនឆ្លើយអត់ដមអូនមិនអត់ដមអូនចូលមកចូលមកអស់ស្វាមីនោះអត់ទេអត់មានញ៉ៃញ៉ៃមកមានញ៉ៃញ៉ៃមានញ៉ៃញ៉ៃគាត់ខំឯខំខ្វល់យ៉ាងតិចទឹកឈាមយើងមានអ្នកគ្នាចិត្តក៏ប៉ក់ពេញឯខំយើងលែងឈឺបញ្ញាមកកុំញ៉ាំមកកុំញ៉ាំកុំញ៉ាំមកកុំញ៉ាំគីឡារុតណាគីឡារុតណាហ៎រុតណារុតណា
รถตั้งไหนแกมรถตั้งไหนอันดับบอลอยู่ตุ้มมือรถหมดไหนเนี่ยอันนี้วิวายยังเติมวิรุณเอ้มาวิ่งเอ้ยมาวิ่ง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 ขี้มาวิ่งขี้มอันดับบอลอยู่นี่สกิลดังบิ๊กดังตุ้มดับเกียร์เติมอันมีนึกว่ายึดชื่อดิแต่คนเจ้ามาหาไว้ชื่อคนเจ้ามาหาไว้ชื่อเนี่ยพี่เฮ้ยรถนาดิเนี่ยงบอันเอ้ยประวัติจันนาเนี่ยฮะซอสซีมาสนามมาสนามมาเชนจิตมาสนามมาเชนจิตอันนี้จิตมาสนามมาเชนจิตเนี่ยเชนจิตเชนจิตเชนจิตใช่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 อุ้ยมาข้ามมาตรึงข้ามมาตรึงข้ามมาตรึงงบอันเอ้ยอิลเมนต์เวทีนี้รอจอมยาตั้งตั้งปอนคนใจวันที่ไหนปอนปอนปอนจ้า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 ปอนไปใกล้ใกล้นี่นะฟังอ่ะไวเมียนงบไปนะสามจมยามีนี่ยามีนี่ตบปลายได้นะอู้ชิ้นงบไปชิ้นงบไปชิ้นงบไปงบไปชิ้นงบไปนี่รถตีได้หนึ่งรถตีได้รถตีได้ต้องรถตีได้รถตีได้เปล่าเอามีรถได้เอามีรถได้จังยี่จังเอามีรถได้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 เอามีรถนี่รถมือจมือยิงไววิ่งงบวิ่งตุกสะสาววิ่งนี่ไววิ่งงบตุกสะสาววิ่งจมือไวเออกลับบ้านอีหลุมนัดโอ้แต่ไม่ยิงกลับมาเลยไม่ยิงกลับมาเลยจมยาอีหลุมนัดทำไมปานลื่นนะพี่อีหลุมนัดดักมอได้เลยไวจังไวจังยังไปไวตุกไปตุกไวติดบ้านอีหลุมนัดเออดังเรื่องว่าอย่างนี้เอาไว้ปานตุกบ้านติดบ้านเลยต่อดักมอบุ๊บบุ๊บงบไปอู้บ้านอีหลุมนัดต่ำไวยายาบ้านอีหลุมนัดต่ำไวบ้านอีหลุมนัดต่ำไวอันนี้เราเหมือนดอมไฟได้ตั้งสามเมตรสามเมตรสามเมตรบนนี่สำคัญเว็บบ้านตึกไอพี่อะไอตึกไอพี่ตึกไม่จะเวรเลยเว็บบ้านตึกไม่จะเวรนะพี่เว็บบ้านตึกไม่จะเวรไปยิงบ้านตึกไม่จะเวรมันครัวยืงไงพี่อัมมินเหมือนแต่อัมมินบ้านนี่เห็นบ้านนี่บ้านอะไอเราเหมือนดอมไฟหล่อโคตรชาวโมหลังใหญ่ไปนี่ตั้งใหม่ใกล้ใกล้อู้ไหวมีมันไปจัดตะกี้ผีไหวมีมันไปจัดตะกี้ผีงอได้แต่ยิ่งงอตัวงอนู่นน่ะยิ่งงอตัวงอนู่นน่ะนี่ฮามเอ็นบัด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 ไอ้ทำยิ่งบัดไอ้บัดไอ้ทำยิ่งบัดไอ้ยิ่งมาไล่ต่อจบยิ่งกบเอ้ยกระกระตึกกระตึกผีเอาไปเลยตัวไหวมีนี่ตัวไหวมีตัดไม้ไอ้ผีบุ๊ดตะกี้พีเมียนสร้างมือเคยไหมตามจมยะตะกี้พีเมียนตายไหมต่อต่อต่อดามุจิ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 ดไปไม่มุจิดไว้ไว้ต่อครุบนี่นะมาเมาเจ้าเจ้าเจ้าหมดเจ้าหมดเอามาใส่เจ้าหมดไม่ใส่ไม่ใส่ยะบอกยะบอกยืดรถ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 นี่จังรถนี่จังรถนี่รถตนะมานี่มานี่มานี่ออกมีนี่ออกมีรถเด็กกำลังนั่งติดเตลพอดยืดยังไงอยู่มีใส่มีใส่ประกาศประกาศจะรู้แต่รู้ทุกมีนี่จ้องจ้องจ้องเนี่ยมีใส่มีใส่จังมีใส่จังมีใส่จังมีอ้อมไหมมีอ้อมไหมมีอ้อมไหมมีมีอ้อมไหมมีมีอ้อมไหมจังยี่จังอ้อมไหมอ้อมไหมคิดงงมึงก็รู้แต่ยังมันไว้คิดงงไปนี่ทำไมเล่นงงนั่งตามไหมนะหมอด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 พี่เวียดไว้บ้านมาร้อยละเว้มาร้อยนี่มั้งอ๋อเออสามคิดงอบดีสุดนี่รถรถเด้ออันนู้นรถเด้ออันนู้นรถเด้ออ่ะอ่ะอันคิดงอบรถตุ้มนี่รถตั้งไหนรถไหนไม่ใช่ยังไม่คิดงอบรถนี่นี่คิดงอบรถไหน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 บุ๊ดบ้านมัดกูบ้านทำซับบ้านทำซับบ้านทำซับเนี่ยที่สานักบ้านทำซับอุ้ยอู้พลิกมือตึกชิมพลิกมือตึกชิมพลิกมือตึกชิมตกยาเออพลิกมือตึกชิมอ่ะเบียร์เบียร์เบียร์ซามันติดมั้ยซามันติดซามันติดมั้ยเนี่ยคือซามันติดบ้านนี้ละมั้งน่ะบ้านนี้ละมั้ง30เว้ย30เว้ยติดครบเว้ยตก HP ได้ติดได้ติดต่อๆไม่ละเวลน่ะนาวเว้ยนาวเว้ย200ละเวลน่ะนี่200ละเวลไม่200ละเวลเอาตอนครบเหรอตอนมาดิจุ่มไว้มือปนอดมาเจ็ดบ้าข้ามแล้วแหละคนนี้แต่ทำไมยิงชื่อเต้าชื่อเต้าตาทำไมชื่อเต้าชื่อเต้าตาเป๊ะคลาดิ้งแอมได้อ๋อเหรอน้องเมื่อเจ็ดดามเจ็ดน้องเมื่อเจ็ดดามเจ็ดโต๊ะโต๊ะโต๊ะไม่ใส่ไม่ใส่ไม่กับไปกับปก
មួយកាហ្វេកងបោះពេកងវ៉ានេះសាសានេះបាន200មកសានេះបាន200មកគប់ទឹកដល់នេះខ្ញុំនិយាយមែនសានេះបាន200គប់ទឹកតែវាយវាមិនបានទេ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 ជាង2លានសងធ្វើឯងណាខ្ញុំគិតងល់ទៀតណានិយាយមកទេអត់ងល់ទេឡើយងល់ទេឡើយចុះចុះនេះមិនងប់បានម៉ាន29អូបាទអើយវាយបានតិចតិចចោលអាអ៊ីលមិនគេនេះចាអ៊ីលមិនអាអ៊ីលមិននេះខ្ញុំខាន់វើតការនេះនេះអានេះអឺយូប្រូឌូអេនជីយូមិនអត់អត់បានអានេះយូការទៀតតោះតែមកតែមកអានេះអ្នកនេះបានប៉ាមប៉ណ្ណឹងមកហត់អឺតេលផតអង្គទេណាវាយមីវាយមីអស់ហើយអស់ហើយអស់ហើយតែសំខាន់អត់អ៊ីលមិនតើមិនចំយ៉ាអើយវាយមីមកកណោអត់អ៊ីលមិនបានចិត្តហើយអានេះអានេះយើងព្រើដល់ព្រើសម្រាប់ធ្វើអីទៀតអានេះវាដាក់ source of element that can be produced energy used for OL ចុំមានកន្លែងផលិត element អត់ហើយខ្ញុំ mod វេទនីរក element ម្លឹងម្លឹងហ្នឹង mod វេទនីរក element ម្លឹងម្លឹងឲ្យមកធ្វើចរិតអញ្ចឹងក្នុងទូមក element អញ្ញាមានអត់មានមែនតើអ្នកគ្នាវាមានទេឬក៏យើងយកកាវពួកនេះទៅក្រៃចោលនេះកាវពួកយើងអត់ប្រើនេះនេះពួកនេះនេះអានេះអីនេះអានេះក្រៃចោលបាននេះល្មិនអត់តើវាកាសរត់អត់ឲ្យល្មិនហ្នឹងអត់ទេខ្ញុំសាកទៅខ្ញុំសាកទៅអឺជប់មុននឹងយើងក្រៃអូខេបាច់ចូលអានេះយើងក្រៃរបស់របរយើងទុកចោលហ្នឹងអ្នកគ្នាអឺដាក់នេះចូលវុចដាក់មកអ្នកគ្នាពួកនេះយើងលេងប្រើវិញអុយអូអានេះទុកអានេះទុកអត់ការទេអាហ្នឹងអត់មានឬមានរបស់ចោលអាហ្នឹងបោះចោលខាតជុំយាឡើយដាក់មកអ៊ីលមិនវាអាយុអ៊ីលមិនដាក់ទៀតមកនេះអានេះអីនេះចូលហោះស្អីគេខ្លះហ្មងអានេះទឹកផយសិនធ្លាក់ចោលជ្រុលនេះហែងដាក់ចឹងមកអស់ដូចជាអស់ហើយអ្នកនេះអស់ហើយអានេះអាមួតែអានេះប្រើសម្រាប់ស្អីគេវីស្អីគេណានោះក្រាយមើលប៊ិចបានអត់អូបានតដៃបានតអីហ្នឹងអត់ដៃបានអីនេះវាបានអ៊ីលមិនទេអ្នកនេះអត់បានអ៊ីលមិនទេអ៊ីលមិនហ្នឹងខ្ញុំមិនដឹងធ្វើម៉េចទេខ្ញុំមិនដាររោតាមស្រួលអ្នកនេះអ៊ីលមិនក្នុងនេះមាន2 3ចំយ៉ើអត់យល់ទេអ៊ីលមិនមានចិត្តទេអញ្ចឹងអ្នកនេះយើងអត់មានបានហ្វាមអ៊ីលមិនទៀតទេតែខ្ញុំចង់អ៊ីវ៉ូអាឡូសរើសយើងនេះអ៊ីវ៉ូអាឡូសរើសនេះឲ្យវាទៅខ្លាំងមួយអ្នកនេះអានឹងអាចអ៊ីវ៉ូទៅខ្លាំងអ្នកនេះហើយយើងត្រូវការដូចជារបស់វាត្រូវការតែបន្តិចទេអ្នកនេះអានេះហ៎អានេះវាត្រូវការតាអើយ Evo ស្អីគេនោះទេ Evo Over ស្អីគេនោះទេឥឡូវយើងក្រៃ Evo Over ហ្នឹងមើល Evo Over ត្រូវការ Infernal Heart Infernal Heart ហ្នឹងយើងមានមកគ្រប់ខ្វះស្អី Evil Heart ច្រម Infernal Evil Heart ហ្នឹងយើងមានទេអ្នកគ្នាបានទេនេះអានេះសារតរបស់វៃមីមកមិញណាតែយើងទុកវៃមីតអ្នកគ្នាទុកវៃមីតអឺអានេះទុកក្នុងនេះមកទុកក្នុងហ្នឹងមិនបាច់យកទៅណាទុកចោលហ្នឹងទៅនឹងយកទៅណាទៀតទេអ្នកគ្នាតោះយើង Evo នេះយើងសិនអ៊ីវ៉ូថ្មីបានមួយទៀតអ្នកនេះអានោះបានមួយហើយយើងបានមួយហើយតែងប់អត់ហើយបានមួយតែងប់អត់ហើយអានេះខ្ញុំអត់ដឹងអ៊ីវ៉ូទៅចាញ់ម៉ាយគេទេឥឡូវយើងអ៊ីវ៉ូវាទៅប៊ិចអូខេទុំយ៉ាហ្នឹងអ៊ីវ៉ូលុយចុំយ៉ាចាញ់ហើយចាញ់ហើយចាញ់អាសត្វខ្លាំងនេះមកបានតែនឹងចាញ់សត្វអីគេអ្នកនេះអឺអ៊ីវ៉ូសាន់អ៊ីវ៉ូ blueprint ascendant blueprint អ៊ីវ៉ូតោះខ្ញុំដាក់ចូលក្នុងនេះមកខ្ញុំមិនដឹងសត្វអីគេទេអានេះអឺងប់ត្រូវការ Dino DNA 3000 Evil 3000 Evil 3000ជាមួយនឹងនោះជាមួយនឹងអានោះចិត្តគ្រប់ហ្នឹងបោក Infernal នឹងចិត្តគ្រប់ហ្នឹង Infernal អឺអ្នកនេះគ្រប់ហើយខ្វះ Dino DNA មួយខ្វះ Dino DNA តាម1000ទៀតគ្រប់នោះត្រូវ Dino DNA ទៅជប់ខ្ញុំមើលម្ដងសិនខ្វះ Infernal Dino DNA តែយើងមានសត្វហោះជិះហ្នឹងចំយ៉ាអើយអ្នកនេះខ្ញុំដើររោសិនអ្នកនេះខ្ញុំដើររោសិនយូហ៎គីសាត់ហោះជីអីមានសាត់ណាវៃមានសាត់ណាវៃមានហ្វីនិចតោះអ្នកនេះខ្ញុំដើររោមកពេលសិនចាំខ្ញុំណត់គ្នាវិញអូខេបាសានេះគឺគ្រប់ហើយអ្នកនេះខ្ញុំធានា 100% ដឹងតែគ្រប់ហើយតែអត់គ្រប់ទៀតអត់គ្រប់វានិយាយតាមមិនទេអត់គ្រប់វានិយាយតាមមិនទេអត់គ្រប់ទៀតនិយាយតាមមិនទេអ្នកនេះអឺគ្រប់នៅគួរតែគ្រប់ហើយប៉ុណ្ណឹងហើយអត់គ្រប់ទៀតចាំគ្រប់ហើយពេញខ្ញុំដើររោយូរទំនាំបានអូខេបានហើយចុំបានហើយយើងត្រូវកាយវោហ្វីនិចមកតង់ទៀតនោះអូ Evo Phoenix ទៅមកតង់ទៀតចុំយ៉ាចុំយ៉ា
អត់យល់ទេអ៊ីនវណ្ណអានេះខ្ញុំគិតថាមានអូខេបាច់ខ្វល់នេះគ្នាក្រាស់មកមានអីពេលខ្លះរៀងអែមដែរចង់និយាយចឹងផ្ទះពេលខ្លះរៀងអែមដែរពេលខ្លះរៀងអែមដែរអត់ក្រអ្នកគ្នាតែដល់មកអត់ក្រមុននឹងអត់ក្រនឹងមហាវេទនាលោតផ្លោះហើយឥឡូវយើង Evo Phoenix យើងសិនអ្នកគ្នា Evo Phoenix ហើយបើយើងក្រាស់នេះតអឺជប់មិញវាត្រូវការអើយ Evo DNA Evil មកមកនេះហើយនេះ600តមកទៀត Infernal នេះ319អូខេបើនេះក្រនហើយតយើង Evo Phoenix យើងអ្នកគ្នា Evo Phoenix ទៅ Infernal សិនបន្តមកទៀតបាន Evo ទៅអានោះមកតង់ទៀតនេះ Evo 2 Phoenix បាទដាក់មកដាក់មកប៊ិចអូខេងាប់ខនចិចផ្លាច់ចេញមកអានេះខនចិចផ្លាច់ចេញមកភ្លាមបាត់ហើយជុំយ៉ាចាំមានបាត់ហើយតែ level តូច level 500អ្នកនេះនេះតែមិនមានបញ្ហាទេបាទយើងអើយ Evo ធំមិន Evo សັດយើងបានអានេះសិនដាក់មកចុះមែនមែនយើង Evo អាហ្នឹង level តូចសັດយើងតូចដែរមែនតូចតាមហ្នឹងទេមែនអញ្ចឹងទេខ្ញុំធ្វើអញ្ចឹងខ្ញុំធ្វើអញ្ចឹងមានទេណាតោះយើងអត់មើលចាញ់ម៉ៃគេបាទមួយពីបិចប៊ុចធ្លាក់ពងមួយអូចេញសេះហេអូចេញសេះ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 អ្នកនេះអាសេះចេះហោះហើយទុំសេះលោយមែនសេះលោយមែនវាឡារួយអញស្ដាយម៉ៃក្រាស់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 អ្នកនេះអូលេងសើចលេងសើចលេងសើចឆាជីវិតណាប្រូសើមចូលយ៉ាអើយទៀះញាញ់ដៃចូលយ៉ាការងារស្អីទៀះអូរកន្លែងឡើងឡើងមិនឃើញទេទៀះនេះបានចុំចុំសាមចុំយ៉ាផ្ទះនេះផ្ទះនេះបានពិបាកវេទនារលាញ់ឡើងមែនតែហ្នឹងអ្នកគ្នាហើយមកខាផ្ទះសាមចុំយ៉ាដោះឲ្យចោលមកខឹងអា300វាជាការងារស្អីនេះអានេះមកនៅលើតវោផ្ទះលើអីណាអើយ៉ាអើយ៉ាវាល្មិចហ្នឹងលូតអត់រួចទៀតទេគេនឹងឡាញ់បាក់អញ្ចឹងហ่ะកែបកែលិចដីកែលិចដីលេខដីហើយលេខដីហ៎3មែនតោះគប់សេះយើងចាញ់មកនេះសេះ Evil 3សាច់សេះបាទអូកប់ស្រីរីរីអឺដាក់ទឹក HP ដាក់ចានខ្វាយពេកដាក់នេះទៀតមកតោះតេះរមេញអ្នកគ្នាអ្នកគ្នាបានសេះនេះតំណងខ្លាំងអាសេះតំណងខ្លាំងសេះតំណងខ្លាំងសេះតំណងខ្លាំងយើងមាន teleport ទៅទៅ teleport ទៅនឹងទៅតោះប៊ិចអឺនេះបោះនេះទៅ teleport ទៅទៅនឹងទៅអ្នកគ្នាកុំខ្វាយអានពេកចាំចានងោតែប៉ុណ្្នឹងឯងអ្នកចានងល់ទៅប៉ុណ្្នឹងឯងអត់មានអីណោះអូអានសាត់ពីពុកសាត់ពីពុកទេសាត់ពីពុកទេមានក្លោមួយយើងទេតោះអត់មានអត់មានមើលតេះមួយមើលមកស្ដាំឯណា skill ទុំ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 អូអូទុំ Farmery Farm ឲ្យបានទៀតអសស៊ីទុំយ៉ាមើលស្ដាំទម្លាក់គ្រាប់បែកមើលស្ដាំទម្លាក់គ្រាប់បែកនេះនេះនេះអាម៉ៅសាំទម្លាក់គ្រាប់បាយដល់ពេលនេះអត់ទម្លាក់ឯងគ្នានេះអត់ទម្លាក់ឯងតែអ៊ុំស៊ី6000ចំមើលម៉ៅស្ដាំម៉ៅស្ដាំជិះគូដោនអត់ម៉ៅស្ដាំជិះគូដោនណាស់នេះមកវាយវាយប៉ុននេះមកម៉ៅស្ដាំម៉ៅស្ដាំអូចាក់ skill ឈុចទម្លាក់មកទម្លាក់មកຕົមយ៉ាញ់ងាប់ហើយប៊ិចຕົមយ៉ាស៊ី5000ឯងគ្នាអត់ឯងគ្នា skill ដូចគ្នា skill ដូចគ្នាអាយ៉ាយ៉ាយ៉ាលុយរបស់គេលុយរបស់គេលយបាក់គេលយបាក់គេកោបស្រីឈាមក៏គ្រាន់បើដែរអ្នកគ្នាឈាមក៏គ្រាន់បើដែរ3លាន4លានអឺ54 level យើងអាប់អាប់4 level ទៅអាប់ចឹងទៅពុកម៉ាន level ដាក់នេះមកពេលខ្លះរៀងអែមដែរពេលខ្លះរៀងអែមដែរឈាម4លានកន្លះឈាម4លានកន្លះបាទឈាម4លានកន្លះជាមួយដាមេចជាមួយដាមេចខាំអ្នកគេជាមួយដាមេចខាំអានេះវាយមិនមែនខាំអានេះហ៎ពេលខ្លះរៀងអែមដែរចង់និយាយចឹងវា Evo វាបានអាសត្វខ្លាំងខ្លាំងជាងមកអ្នកគ្នាស្រួលវាយវាតែ Evo វាបានស្អីណាវាបានកណ្ដុលហើយណាតែមានម្ដាយអើយជឿស្រួលបានកណ្ដុលកណ្ដុលវាយមេអត់មានកៅពាក់ងាប់តែយើងនេះមាននេះណាមានបានវាយមេស្អីអោះទៅមើលប៉ុណ្ណេះហ្នឹងអែមហ្នឹងប៉ុណ្ណេះហ្ឡូអត់មានណាកណ្ដុលហ្នឹងអត់មានអត់មាននេះនេះតេះដើម្បីពួកនេះតេះដើម្បីពួកនេះនេះនេះពួកនេះនេះងាប់600,000ណាអូមកលៀនតាមកលៀនតាចិត្តមកលៀនចិត្តមកលៀនចិត្តមកលៀនអត់អីអត់អីប៉ុណ្ណឹងបានគេប៉ុណ្ណឹងបានប៉ុណ្ណឹងបានតែសំខាន់ skill វាប៊ិចប៊ិចតុំយ៉ាអាណានៅណាងប់តិចមកអស់មកអស់អូ skill នេះឡយតា skill នេះឡយតា skill នេះឡយអ្នកគ្នា skill នេះឡយ skill នេះឡយ
អូខេអញ្ចឹងអ្នកគ្នាអ៊ីពីសូតនឹងមានប៉ុណ្្នឹងទេសង្ឃឹមថាគ្នាយើងជិះចិត្តឲ្យកុំភ្លេចជួយ like ជួយ share ទៅអូនខ្ញុំអ្នកមួយផងព្រោះខ្ញុំសកឲ្យក៏ខ្ញុំជួយដល់ម៉ោងដែលខ្ញុំត្រូវដេកឲ្យអ្នកគ្នាព្រោះលើចិត្តភ្លឺមែនទេណៃដេកបានប៉ុន្មានម៉ោងភ្លឺទេអ្នកគ្នាអញ្ចឹងយើងជួបគ្នានៅអ៊ីពីសូតក្រោយអ្នកគ្នាហើយអ្នកគ្នាដែលអាច support ខ្ញុំបានគាត់អាចដាក់ ABA ឬក៏ wing អីទៅហើយបើសិនជាគ្នាយើងដែលគាត់ឲ្យថ្មីថ្មីទៅមកទេជួយ subscribe ខ្ញុំអ្នកមួយផងអ្នកគ្នាអញ្ចឹងយើងជួបគ្នានៅអ៊ីពីសូតក្រោយអ្នកគ្នា bye bye